ខ្ញុំមកសំខ្ចីលុយ5សែនស្អែកចាំវេចូលបញ្ជីឲ្យខ្ញុំសរសេរលិខិតខ្ចីរួចហើយអរគុណលោកស៊ីងឯងមកសុំលុយប៉ាមិនដែលសួរមួយម៉ាត់តែនៅហៅលោកស៊ីងនិយាយថាអរគុណប៉ាក៏បានដែរដឹងអីបើថ្ងៃណាមួយយើងលែងនៅហើយក្នុងនេះសរសេរទុកយ៉ាងច្បាស់តែរឿងនេះខ្ញុំថាគួរឲ្យមេធាវីចាត់ការវាប្រសើរជាងប៉ុន្តែនៅក្នុងនេះមានរឿងសម្ងាត់របស់យើងក្នុងពេលបច្ចុប្បន្ននេះមានសិទ្ធិថ្មីដុះឡើងដោយផ្សិតជារៀងរាល់ថ្ងៃបើចង់បានកម្រៃមានតែវិធីពីរប៉ុណ្ណោះគឺភាពក្លាហាននិងចក្ខុវិស័យលោកប៉ា處境迴腸蕩氣，江河無盡流遍大地，心住樂意昂揚那浪濤捲起，風絲血脈再沒遠離，順勢於風光永屬於你，留下去長此逃離。人情和儲備總好氣。លោកប៉ាពួកលោកបានទៅរកខ្ញុំនៅការិយាល័យមេធាវីគាត់តាំងចិត្តថាមុននឹងគាត់ទៅស្វីសគាត់បានផ្ដាំទុកបើសិនជាគាត់កើតអីត្រូវធ្វើយ៉ាងម៉េចលោកស៊ីងផ្ញើសម្បត្តិទុកជាមួយនឹងខ្ញុំពិគ្រោះជាមួយមេធាវីចាំងហើយសភាពលោកស៊ីងពេលនេះយើងគួរតែប្រាប់ឲ្យពួកឯងដឹងថាត្រូវចាត់ចែងបែបម៉េច Vincent Michael Emma ប៉ាបានពឹងពាក់ចៅខៃដែលមានមេធាវីចាំងធ្វើសារស័យអានសម្បត្តិប៉ាឲ្យពួកឯងទាំងអស់គ្នាបានស្ដាប់ប៉ាសម្រាប់ចិត្តលើកលុយសុទ្ធផ្ទាល់ខ្លួនទ្រព្យសម្បត្តិនិងភិហ៊ុនគ្រប់ជីងធូចែកឲ្យពួកឯងទាំង4នាក់បងប្អូនឲ្យទាល់តែបានសម្រេចជប់សិនឲ្យពួកយើង4នាក់លោកអានខុសទេដឹងបងធំឲ្យហេខៃអានឲ្យចប់សិនទៅប៉ាមានរឿងសម្ងាត់លាក់នៅក្នុងចិត្តរបស់ប៉ាតាមពិតប៉ាមានកូនស្រីម្នាក់ទៀតគេប្រើជីវិតរស់នៅប្រទេសចិនថាម៉េចក៏ខ្លាចជាអញ្ចឹងនៅសុកក៏មានកូនស្រីក្រៅខោម្នាក់ទៀតពួកឯង2នាក់និយាយទៅនៅសុកក៏មានកូនស្រីថែមម្នាក់ទៀតហេខៃគ្រាន់តែអានសម្បត្តិប៉ាឲ្យពួកយើងស្ដាប់លោកប៉ាគាត់កុហកយើងធ្វើអីទេតែនេះលោកមិនបាយឲ្យខ្ញុំថាអ្នកនាងហ្វាងទេឲ្យថាហ្វាងលោកចៅខ្ញុំធ្វើនំតាកូខ្លួនឯងលោកសាក់ភ្លក់មើលទៅខ្ញុំចាំលោកទេមកណាកុំជឿនាងចំអកនេះអីវាចង់រស់តែម្នាក់ឯងចង់រស់តែម្នាក់ឯងលោកចៅលោកកើតអីអត់គេប្រើជីវិតរស់នៅចិននៅខ្វាងតុងស្រុកហៃថាំងគឺធ្វើជំនួញដឹកអីវ៉ាន់គេឈ្មោះថាហ្វាងប៉ាសង្ឃឹមថាពួកឯងទាំង3នាក់ទទួលស្គាល់ប្អូនម្នាក់នេះឲ្យទាល់តែបានតទៅគ្រប់ចេញធូជារបស់ពួកឯងទាំង4នាក់បងប្អូនពួកឯងត្រូវស្នងមួយចំនួនត្រកូលសិញបន្តឲ្យបានគង់វង្សយើងជឿថាពួកឯងអាចធ្វើបានហើយឈប់អានទៅខ្ញុំមិនព្រមទទួលសម្បត្តិនេះទេមានអ្នកណាឃើញផ្ទាល់ភ្នែកខ្លះថាប៉ាជាអ្នកសរសេរសម្បត្តិនេះយើងមិនព្រមទទួលស្គាល់ទេអញ្ចឹងអីប៉ាសរសេរសម្បត្តិផ្ញើហេខៃជារបស់ពិតណានៅយកភ្លៀងធ្លាក់ខ្លាំងខ្ញុំឃើញមនុស្សស្រីម្នាក់ឈរចាំប៉ានៅមុខផ្ទះយើងខ្ញុំថាគេប្រហែលជាហ្វាងឯឈួតទេដឹងមែនទេឈរមុខផ្ទះពេលភ្លៀងធ្លាក់ត្រូវតែជាឪពុកកូនអញ្ចឹងខ្ញុំស្គាល់ហ្វាងចាំខ្ញុំឲ្យមនុស្សទៅទទួលគេមកបាទអរគុណហើយលោកចៅហេខៃហ្វាងពេលនេះនៅហាងស្រុកហៃថាំងមែនទេមែនហើយមានអ្វីមែនទេកុំឲ្យទៅណាខ្ញុំឲ្យមនុស្សទៅទទួលនាងមកហុងកុងហើយណាស៊ីងប៉ុនហើយលោកប៉ានាងនៅមន្ទីរពេទ្យទើបវាកាត់រួចតែមិនទាន់ដឹកខ្លួនទេមិនបាច់សួរអ្វីទាំងអស់មកហុងកុងសិនមកចាំខ្ញុំនាំនាងទៅមន្ទីរពេទ្យប្រធានអនុញ្ញាតហើយឲ្យពួកលោកប្រើបន្ទប់ប្រជុំនេះបានបើមកឆ្ងាយហើយបងខ្ញុំថា1ម៉ោងទៀតនឹងទៅដល់មន្ទីរពេទ្យហើយបងខ្ញុំកំពុងតែស្ដាប់ហេខៃខ្ញុំចង់ឲ្យនាងធ្វើចិត្តឲ្យតិចណាកូន3នាក់របស់លោកសិញនៅជុំគ្នាកូនទី2និងកូនបើស្រួលនិយាយគ្នាទេតែបុនសិញកូនច្បងពិបាកនិយាយគ្នាបន្តិចគេអាចមកព្រមទទួលស្គាល់នាងណា
គេព្រមទទួលខ្ញុំឬអត់មិនអីទេហៀខៃកុំបារម្ភអី អូខេខ្ញុំនឹងចាំនាង សរសេរអីម៉ាក់ប្រាប់ច្រើនដងហើយឯងមិនមែនតកូលស៊ីងតទៅនេះឯងឈ្មោះហ្វាងហ្វាង ណាក៏ដាក់តកោតាមឪពុកដែរហេតុអីឲ្យខ្ញុំដាក់តកោហ្វាងដូចម៉ាក់ ឯងមិនដូចក្មេងផ្សេងទេឯងគ្មានឪពុកពុកឯងចោលពួកយើងហើយកែភ្លៀងសរសេរឈ្មោះឯងឲ្យត្រូវឯងឈ្មោះហ្វាងហ្វាង លោកចៅអ្នកនាងហ្វាងហ្វាងមកដល់ហើយអរគុណនៅទ្វារធំមានអ្នកកសានច្រើនណាស់ទើបខ្ញុំសូមឲ្យនាងចូលតាមទ្វារក្រោយបងប្អូននាងនៅខាងលើពួកយើងនោះគ្នាឡើងទៅយ៉ាងម៉េច ខ្ញុំមិនឡើងទៅល្អជាងលោកស៊ីងគាត់មានកូននៅកំដៅហើយខ្ញុំចាំឲ្យឡើងទៅធ្វើអី នាងមិនព្រមទទួលស្គាល់ស៊ីនបន្ហាងជាឪពុកបង្កើតហើយមិនចាប់បានជួបមុខមនុស្សប្លែកមុខហើយឲ្យខ្ញុំនឹងជូននាងទៅវិញភ្លាមតែមនុស្សចាស់ដែលគេនៅខាងលើនោះគឺចិត្តផុតដង្ហើមទៅហើយគាត់ជាឪពុកបង្កើតរបស់នាងខ្ញុំនិយាយត្រូវមែនទេតោះទៅ វិសិនតាំងពីបានផ្សារពីហ៊ុនមកគឺជាប់ 2% ពីហ៊ុនជើងធ្លាក់ចោលទាំងអស់គួរធ្វើយ៉ាងម៉េចទៅ មាននរណាក្លុកទីដឹងមែនទេណែអាយវ៉ាន់យ៉ាងម៉េចទៅហើយ ស្ថានភាពនៅគ្រាចលាចលណារដ្ឋាភិបាលថ្មីគឺមិនទាន់ព្រមព្រៀងបានទេ ភាគហ៊ុនអឺរ៉ុបនិងអាមេរិកធ្លាក់ចុះយ៉ាងលឿនពេលនេះបារម្ភថាបើស្អែកបើកផ្សារភាគហ៊ុនភ្លាមភាគហ៊ុនយើងនឹងអាចធ្លាក់ចុះថែមទៀតអាយខ្ញុំសូមពេលគិតកន្លះម៉ោងសិន វិសិនចាំលេខបានហើយកន្លះម៉ោងទៀតអាចធ្លាក់ចុះទៀតណា ខ្ញុំដឹងហើយតែក៏ត្រូវឲ្យពេលខ្ញុំគិតមើលសិនដែរមែនទេ ប៉ុន្តែវិសិន សាំញ៉ាំពេកខ្ញុំត្រូវសម្រេចចិត្តច្រើនយ៉ាងណាស់មកតាមយើងមកមុននេះពួកឯងបានឮចៅខៃអានហើយយើងមិនយល់ពីអ្វីដែលលោកប៉ាធ្វើទេយើងដឹងត្រឹមថាក្រោយពីនេះនឹងមានមនុស្សចូលមកចែកទ្រព្យសម្បត្តិពួកយើងទាំង3នាក់ត្រូវតែសាមគ្គីគ្នាកុំឲ្យវាមានចំណែកនៅក្នុងទ្រព្យសម្បត្តិនេះ បងធំកុំគិតអាក្រក់ចឹងអីបងផាងជាកូនស្រីប៉ារបស់យើងជាគ្រួសារតែមួយ មានអ្វីចាំបងស្រីមកសិនចាំនិយាយគ្នា បងស្រីស្អីទៅវាតកូលហ្វាំងមិនមែនតកូលស៊ីងទេពួកឯងកុំល្ងីល្ងើពេកបានទេស្រីម្នាក់នេះមិនធម្មតាទេយើងថាប៉ាត្រូវវាបោកទៀតហើយ បងផាងមិនដូចបងនិយាយទេគឺគាត់មិនចង់ពាក់ព័ន្ធនឹងតកូលស៊ីងមិនព្រមទទួលស្គាល់ប៉ាជាឪពុក Michael ឯងជួបគេហើយ ចែកដល់ខ្ញុំបានផ្ញើសម្បត្តិដែលប៉ាសរសេរទើបខ្ញុំទៅរកហ្វាងហ្វាងគាត់ព្រមទទួលស្គាល់បងស្រីខ្ញុំតែខ្ញុំដឹងថាគាត់កុហក ម៉ាក់គាត់អាចយល់ច្រឡំជាមួយប៉ាយើងបើប៉ាមិនមែនឪពុកបង្កើនប៉ាមិនព្រមចែកទ្រព្យសម្បត្តិ1/4ឲ្យគាត់ទេ តទៅយើងអង្គុយកៅអីជំនួសប៉ាពួកឯងពីរនាក់រួមគ្នាមានភាគហ៊ុនពាក់កណ្ដាលក្នុងក្រុមហ៊ុនឯងពីរនាក់គ្រប់គ្រងយើងទេ Michael ឯងគិតយ៉ាងម៉េចប្រាប់យើងតាមត្រង់មក ខ្ញុំប្រកាសជាគ្រប់គ្រងបង បងស្រី ខ្ញុំក៏គ្រប់គ្រងបង វាត្រូវតែអញ្ចឹងយើង3នាក់បងប្អូនត្រូវតែរួមសាមគ្គីគ្នាឯងពីរនាក់ចាំឲ្យច្បាស់ថាមិញនេះសន្យាអីជាមួយបង មកហើយហ៎ប៉ានៅខាងក្នុងមិនតន់ដឹកខ្លួនទេ សួស្ដីខ្ញុំឈ្មោះអេម៉ាពេលបងមករកប៉ាខ្ញុំអង្គុយក្នុងឡានធ្លាប់ជួបបងហើយ អ្នកនាងហ្វាំងមែនទេហោះមកយប់ជ្រៅយ៉ាងនេះចង់បោកទ្រព្យសម្បត្តិនាងមកល្អហើយយើងនាំទៅរកពេទ្យ បងធំចង់ធ្វើអីមិញនេះខ្ញុំនឹងបងទី2សន្យាហើយនឹងគ្រប់គ្រងបងរឿងនៅក្រុមហ៊ុនតែបងកុំរករឿងបងស្រីអី យើងរករឿងពេលណាយើងគ្រាន់តែចង់ដឹងការពិតប៉ាអាយុច្រើនហើយគាត់ចាស់ហើយយើងខ្លាចគាត់ចាញ់បោកគេយើងនឹងនាំនាងទៅរកពេទ្យពិនិត្យ DNA បើឈាមដូចគ្នាយើងនឹងហៅនាងថាបងប្អូនទៅ តែកុំភ្លេចណាមេធាវីចាំងប្រាប់ថាសម្បត្តិនោះគឺមានផលទៅតាមច្បាប់កុំថាត្រឹម 25% ទោះប៉ាឯងលើទ្រព្យសម្បត្តិឲ្យគេទាំងអស់ក៏មិនខុសច្បាប់នោះដែរ
ជួយឲ្យកិត្តិយសមនុស្សចាស់ដែលមិនទាន់ដឹងខ្លួនផងទៅប្រយោគចុងក្រោយនៅក្នុងសបុតចង់ឲ្យពួកឯង3នាក់ទទួលស្គាល់ប្អូនម្នាក់នេះបងប្អូនទាំង4នាក់ស្រង់មកជំនួយត្រកូលស៊ីងបន្តទៅមុខទៀតចង់ឲ្យខ្ញុំអានឲ្យពួកឯងស្ដាប់ម្ដងទៀតទេព្រោះខ្ញុំទំនេរដែនតា វិនសិនសុំរំខានបន្តិចតើធ្វើមិនទៅធ្លាក់ឡើង50កណ្ដោះសញ្ញាហើយណា ខ្ញុំធ្វើមិនដឹងទៅឡប្រសើរណាស់សួរនាងហ្វាំងមើលទៅពេលនេះភាគហ៊ុនកំពុងធ្លាក់ចុះភាគហ៊ុនក្រុមហ៊ុនក៏ធ្លាក់តាមដែរគិតធ្វើយ៉ាងម៉េច តោះខ្ញុំនាំទៅរកលោកប៉ាតោះខ្ញុំទៅជាមួយបង ណែ វិនសិនបន្លាយពេលលេងកាត់ហើយណា ហ៊ុយ វិនសិនអ្នកនាងស៊ីងភាគហ៊ុនធ្លាក់ចោលរហូតគ្មានអ្នកណាសម្រេចចិត្តចំនួនទេគិតយ៉ាងម៉េចទៅមានអីមែនទេម៉ាទើបបានជិះទៅរកខ្ញុំទាំងយប់ តាមីងលោកបានទៅវះកាត់រួចដល់ពេលនេះហើយនៅមិនទាន់ដឹងខ្លួនទេខាងអាមេរិកភាគហ៊ុនធ្លាក់រហូតគ្មានអ្នកណាសម្រេចចិត្តបានលោកមកជួយពួកយើងតិចទេ ខ្ញុំនិយាយជាមួយដុកទ័រម្ចាស់ជំងឺហើយអត្រាផ្សេងៗរបស់លោកពូស៊ីងប្រកដីតែដឹងខ្លួនពេលណានោះមិនអាចប៉ាន់ស្មានដឹងបានទេបងទី2ចង់ឲ្យមនុស្សទៅទទួលម៉ាក់បងមកទេ គាត់ស្លាប់យូរហើយ នាងចូលទៅនិយាយចិត្តគាត់បន្តិចទៅពេលប្រាប់ថាមានផលល្អចំពោះគាត់ កុំអីល្អជាងខ្ញុំចង់ឈរនៅត្រង់នេះយូរហើយដែលខ្ញុំមិនបានមើលគាត់ឲ្យចាំគាត់ចាស់ច្រើនណាស់ ភាគហ៊ុនដាជុនគឺធ្លាក់ចុះ100កណ្ដោះសញ្ញាសរុបទាំងអស់គឺ150កណ្ដោះសញ្ញាលើតម្លៃ TKT យើងធ្លាក់ចុះ 40% បើសិនជាមានលំនឹងទើបជឿអាចគ្រប់គ្រងបានណាអ្នកទាំងគ្នាចាំស្ដាប់តាំងស្មារតីកំភ្ញាក់ផ្អើលយកទុនក្នុងដៃទៅវិនិយោគមីសុតហើយតាមដានភាគហ៊ុនសាននេះរយៈពេល10ឆ្នាំមើលឲ្យបានច្បាស់បើធ្លាក់ចុះ50កណ្ដោះសញ្ញាទៀតបញ្ញាប់ទិញវិញភ្លាមប៉ះពើភាគហ៊ុនពួយជើងដែលបានធ្លាក់ចុះភាគហ៊ុនហាងសិនធ្លាក់ចុះ96កណ្ដោះសញ្ញាគឺធ្វើយ៉ាងម៉េចទៅគឺធ្វើយ៉ាងម៉េចអឺរ៉ុបធ្លាក់ក្នុងសភាពបែបនេះអាចធ្លាក់ច្រើនទៀតធ្វើ PUT ប្រយ័ត្នផងណាកុំឲ្យភាគរយវាដោះដូរខ្ពស់ពេកបានលោកសើតាមដានភាគហ៊ុនសាននេះត្រៀមខ្លួនចាំទិញភាគរយធ្វើ PUT 100ដុល្លារមួយចាប់ដើម បាទ អេម៉ានឹងស្ដាប់ដែរទេ នៅស្ដាប់តាមីង ស្ដាប់ខ្ញុំឲ្យបានច្បាស់ខែនេះនឹងមិនចាំបាច់ទៅរកខ្ញុំទេខ្ញុំមិនបានឲ្យច្បល់អ្វីនាងឡើយទាំងអស់គឺជាគំនិតនាងតែម្នាក់យល់ហើយមែនទេ ព្រោះអ្វីតែ ក្មេងល្ងងព្រោះខ្ញុំជាអ្នកក្រៅខ្ញុំនឹងថានាងមិនប្រកាន់តែបងប្រុសនាងច្បាស់ជាមិនពេញចិត្ត អូខេអរគុណដែលលោកជួយខ្ញុំហើយចាំខ្ញុំប៉ៅបាយអរគុណ រឿងនឹងមិនសំខាន់ទេជួយមើលប៉ានេះឲ្យបានល្អទៅបើមានន័យចាំបាច់ចាំទៅរកខ្ញុំ អរគុណត្រូវហើយហេតុអីចាន់នេះមិនឃើញមានអ្នកណាផ្សេង មន្ទីរពេទ្យជារបស់ក្រុមចេញធូរពួកនាងពួកគេរៀបចំឲ្យមួយជាន់ហើយកុំឲ្យមាននរណាមករំខានប៉ានាង ហេតុអីក៏និយាយថាគ្រប់ចេញធូរពួកនាងខ្ញុំមិនមែនតកោសិញមិនពាក់ព័ន្ធនឹងក្រុមហ៊ុននេះទេ មិនថានាងព្រមទទួលឬមួយក៏អត់នោះទេជាភាគហ៊ុននៅក្រុមចេញធូរវាខ្លាចទៅជាការពិតទៅហើយវាបានន័យថានាងមានទ្រព្យសម្បត្តិរបស់លោកសេងនឹង1ភាគ4 វ៉ាពួកយើងកំពុងនិយាយពីរឿងលុយរាប់ម៉ឺនលានឯណោះនាងនិងប្អូនស្រីនឹងខ្លាចទៅជាមនុស្សដែលអាយុតិចហើយមានជាងគេក្នុងហុងកុង កុំប្រាប់ណាថាចង់ទេលុយខ្ញុំគ្មានលុយសងទេក្នុងបញ្ជីមានតែប្រមាណពាន់ចង់យកឲ្យហើយទេ នាងខ្លាចជាសទ្ធីនេះហើយក៏មិនមែនបន្ទុកចិត្តនោះដែរតែប្រាប់តាមត្រង់ណាលោកពូមិនងាយដឹងខ្លួននោះទេដូច្នេះចាំឲ្យពេទ្យពិនិត្យរាងកាយរបស់គាត់រួចរាល់ហើយពួកនាងត្រឡប់ទៅសម្រាប់សិនចុះរួច4នាក់បងប្អូននាងបដូរវេនគ្នាមកថែលោកប៉ាទៅ គាត់មិនមែនប៉ាខ្ញុំទេខ្ញុំគ្មានតួនាទីនៅទីនេះចាំប្រាប់ម៉ៃខលថាខ្ញុំទៅវិញហើយ សុំសួរនាងបន្តិចនាងមិនដែលគិតថាចង់ជួយការងារជីងធូរទេគឺយ៉ាងណាក៏នាងមានភាគហ៊ុនដែរណា កុំលេងសាច់អីខ្ញុំមិនដឹងរឿងភាគហ៊ុនទេមុននេះភាគហ៊ុនធ្លាក់សួរខ្ញុំថាធ្វើម៉េចខ្ញុំឈរកាំងលោកក៏ឃើញដែរខ្ញុំលើកភាគហ៊ុនឲ្យលោកល្អជាង ចិត្តទៅលាយពេកហើយល្អខ្ញុំសុំគិតមើលសិនណាម៉េចក៏មានអ្វីមែនទេអូខ្ញុំនឹងប្រញាប់ទៅភ្លាម
ប៊ុនសិនប្រាប់ថាមានរឿងចង់ប្រាប់អ្នកគ្រប់គ្នា មកគ្រប់គ្នាហើយមែនទេថ្ងៃនេះមានរឿងសំខាន់ចង់និយាយជាមួយគ្រប់គ្នាខ្ញុំពិគ្រោះជាមួយមេធាវីហើយខ្ញុំចង់ប្តឹងតុលាការមេធាវីនឹងដាក់ពាក្យបណ្ដឹងសូមឲ្យលុបចោលបណ្ដាំមរតកនេះ ខ្ញុំមិនយល់ទេថាបងធ្វើបែបនេះធ្វើអីបណ្ដាំមរតកនេះប៉ាជាអ្នកសរសេរឲ្យហៀខៃនិងមេធាវីចាងត្រឹមត្រូវតាមផ្លូវច្បាប់ហើយ យើងជាអ្នកទទួលផលនៃបណ្ដាំមរតកនេះយើងសង្ស័យថាពេលប៉ាសរសេរបណ្ដាំមរតកនេះសតិវង្វេងវង្វាន់មិនអញ្ចឹងទេត្រូវគេផ្លុំតិចបានសរសេរសម្បត្តិនេះ តែមុនប៉ាចូលមន្ទីរពេទ្យសតិរបស់គាត់គឺប្រកក្តីគ្រប់យ៉ាង ឯងមិនដឹងទៅយើងដើរចេញចូលជាមួយប៉ារាល់ថ្ងៃមេធាវីចាំងប្រាប់មកថាខ្ញុំមានសិទ្ធិនេះដែរទេ ប៊ុនសិនខ្ញុំជាអ្នកក្រៅខ្ញុំមិនចង់ស្នើរឿងក្នុងគ្រួសារទេតែបើឯងអះអាងចង់ធ្វើបើប៉ះពាល់ដល់ចេញធូននោះ បើដឹងថាខ្លួនឯងជាអ្នកក្រៅមិនចាំបាច់និយាយច្រើនទេ មេធាវីចាងមានក្តារនឹងបិចទី មាន មេធាវីចាងជួយសរសេរខ្លឹមសារខ្ញុំផងខ្ញុំលះបង់សិលលើទ្រព្យសម្បត្តិទាំងអស់ដែលលោកស៊ីងវិនហៅឲ្យខ្ញុំមិនទទួលសូម្បីតែមួយសេនបែបនេះអស់ចិត្តហើយណី បងទី2គិតឲ្យល្អល្អន់សិនទៅ ហេខៃទឿនបងស្រីផង មេធាវីចាំងគេប្រាប់ខ្លួនឯងថាមិនយកសម្រាប់ថាបណ្ដាំមរតកនេះចែកឲ្យពួកយើង3នាក់តើមែនទេ ទាំងអស់គ្នាលោកស៊ីងដឹងខ្លួនហើយអត្រាផ្សេងប្រកដីអញ្ចឹងទៅមើលនៅបន្ទប់សម្រាប់អ្នកជំងឺ ហ៎ណែចតនា លោកស៊ីងដឹងខ្លួនហើយខ្ញុំចង់ត្រឡប់ទៅស្រុកហៃថាំង អូខេខ្ញុំជូនទៅ លោកប៉ា ប៉ា លោកប៉ា ប៉ា ប៉ានឹកខ្លួនហើយ លោកប៉ា ដុកទ័រគាត់យ៉ាងម៉េចទៅហើយមិញនេះពេទ្យបានពិនិត្យមើលហើយអត្រាផ្សេងមានលំនឹងហើយនឹងនាំទៅធ្វើ MRI លោកស៊ីងកុំនិយាយយូរពេកណាលោកគ្រូពេទ្យមិនចាំបាច់បារម្ភទេនិយាយតែប្រមាណម៉ាត់ក៏សម្រាប់ហើយអូខេលោកប៉ាខ្ញុំបារម្ភណាលោកប៉ាមិនដៃទេ បានធ្វើស្រាលហើយណា ខ្យល់កោលោកប៉ាខ្ញុំបារម្ភប៉ាណាប៉ាយ៉ាងម៉េចទៅហើយបានធូរស្រាលហើយណាលោកប៉ាចៅខៃមិនមកទេយើងផ្ញើសម្បត្តិទុកគេមិនបានអានឲ្យគ្រប់គ្នាស្ដាប់ទេយប់មិញលោកចៅមកហើយដែលលោកផ្ដាំផ្ញើទុកនៅក្នុងសម្បត្តិកូនលោកទាំង3បានដឹងអស់ហើយហ្វាងមិនអីទេ បងទី2មកតាំងពីយប់មិញលោកខៃផ្ញើសារមកប្រាប់ខ្ញុំថាបងទី2គឺមានការត្រឡប់ទៅស្រុកហៃថាងទើបហេខៃជូនគាត់ត្រឡប់ទៅវិញ មានអ្វីសំខាន់ជាងឪពុកទៀតនោះលោកប៉ាស្រីតកូលហ្វាងនេះជាអ្នកណាទៅកុំប្រាប់ណាថាជាកូនស្រីប៉ាពិតមែនគេជាប្អូនស្រីឯងគ្រាន់តែថាគេមិនទទួលស្គាល់ត្រូវហើយផ្សារភាគហ៊ុនយ៉ាងម៉េចទៅហើយ ភាគហ៊ុនដៃជូនធ្លាក់ចូល300កណ្ដុតសញ្ញាសំណាងដែលខ្ញុំអាន មុននេះខ្ញុំប្រាប់ឲ្យសៃមុនយកទ្រព្យសម្បត្តិគ្រប់ហ៊ុនទៅទិញមាសសុទ្ធជាមួយនឹងហាងសេងធ្វើប្រយុទ្ធហើយធ្វើបានល្អប៉ាកុំបារម្ភអីក្រុមហ៊ុនមានខ្ញុំទាំងមូលគ្មានបញ្ហាទេពួកឯងហត់ហើយទៅសម្រាប់ចុះប៉ាសម្រាប់ទៅ Vincent Michael ពួកឯងនៅសិន ឆាប់សម្រាប់ណាលោកប៉ា លោកប៉ាបារម្ភក្រុមហ៊ុនមែនទេខ្ញុំជាមួយនឹង Ivan Simon នឹងទៅប្រជុំដើម្បីបិទមាត់ទៅពេលយើងនិយាយចប់ហើយយើងនឹងដេកវិញពួកឯងស្ដាប់ឲ្យច្បាស់ណាស់បើយើងលែងនៅទៀតហើយហាមពួកឯងសម្រេចចិត្តគ្នាឯងជាពិសេសឯងណា Vincent តាក់ទងយើងមិនបានក៏ទៅរកចៅខៃតាក់ទងចៅខៃមិនបានក៏ទៅរកចៅមីងប៉ាថាម៉េចទៅរក2អ្នកហ្នឹងតែពួកគេជាអ្នកក្រៅនេះប៉ាមិនទុកចិត្តកូនមកកើតតើមែនទេពេលយើងវះកាត់យើងដេកយល់សពថាពេលយើងភ្ញាក់ឡើងគ្មានសល់អ្វីទេទ្រព្យសម្បត្តិរបស់យើងត្រូវឯងបំផ្លាញចោលអស់លោកប៉ាដល់ថ្នាក់ប៉ាយល់សពក៏មើលស្រាលខ្ញុំដែរមានហេតុផលបន្តិចទៅបានទេពេលនេះយើងនិយាយចប់ហើយពួកឯងទៅចុះ
យ៉ាងម៉េចនឹងលោកប៉ា បងធំ ពីអ្នកនឹងមើលឃើញតែប្រយោជន៍ពួកឆ្លើងបឺតឈាមប៉ាទុកចិត្តពួកគេធ្វើអីលោកប៉ាពួកគេជាអ្នកដតី Michael ផ្ញើសារមករកពេទ្យពិនិត្យសុខភាពលោកសិញហើយណាគ្មានអ្វីគួរបារម្ភទេ ហៀខៃពេលនេះម៉ោងប្រហែលហើយ ម៉ោង7កន្លះមានអីមែនទេ ម៉ោង7កន្លះខ្ញុំត្រូវត្រឡប់ទៅត្រៀមអីវ៉ាន់ខ្ញុំមិននៅពូជាមួយប្អូនប្រុសខ្ញុំពីរនាក់ច្បាស់ជាខ្ជិលសាហ្វាជួយបើលឿនតិចទេ អ្នកនាងស្គាល់ពាក្យសុវត្ថិភាពទេកុំភ្លេចថានាងមិនដូចមុននោះទេត្រូវចិញ្ចឹមបុគ្គលិករាប់សិបនាក់ទៀតផងណាសូមបងកុំធ្វើខ្លួនឯងគ្រប់យ៉ាងបានទេ ប្រុសខ្ញុំចំពាក់លុយលោក ខ្ញុំហាមាត់ទេលុយហើយមែនទេ ចាំដល់លោកហាមាត់ខ្ញុំច្បាស់ជាស្លាប់មិនខាន ឆ្នាំ 2015 កាលពីដើមឆ្នាំមានអ្នកសេដ្ឋកិច្ចបានវិភាគថាឆ្នាំ 2015 ជាឆ្នាំដែលដុនដាបបំផុតរំលងផុតកន្លះឆ្នាំក៏មានពាក្យបន្ថែមមួយប្រយោគទៀតមិនមែនចាប់បំផុតទេគឺរឹតតែយ៉ាប់លើដើមភាគហ៊ុនអាមេរិកភាគហ៊ុនអឺរ៉ុបភាគហ៊ុនចិននិងភាគហ៊ុនទូទាំងសកលលោកស្ថិតក្នុងសភាពធ្លាក់ចុះតម្លៃអចលនទ្រព្យក៏ធ្លាក់ចុះមានអ្នកជំនាញវិភាគថាសេដ្ឋកិច្ចពិភពលោកនឹងធ្លាក់ចុះមិនឈប់ឈរតម្លៃប្រេងឆៅនៅត្រឹមជាង$60អាមេរិក ដោយសារតែការផ្ដល់សេវាកម្មកើនឡើងតែតម្រូវការបាយជាតិថយចុះតម្លៃប្រេងបានធ្លាក់ចុះតាំងពីចុងខែ6ដោយសារអាមេរិកឲ្យការប្រាក់ច្រើនឡើងប្រាក់យន់ចិនក៏ធ្លាក់ថ្លៃលុយអឺរ៉ូធ្លាក់ចុះខ្លាំងបំផុតក្នុងជុំ12ឆ្នាំក្រុមហ៊ុនដែលអាចឈរជើងជាមួយព្យុះសេដ្ឋកិច្ចលើកនេះមានមិនច្រើនទេ Logistics គឺដៃជាក្រុមហ៊ុនមួយក្នុងចំណោមនេះភាគហ៊ុន Logistics គឺដៃនៅមានលំនឹងដោយសារតែពួកគេបានទិញយន្តហោះ737 5គ្រឿងកែច្នៃធ្វើយន្តហោះដឹកអីវ៉ាន់ដើម្បីបម្រើអតិថិជនបូករួមនឹងយន្តហោះដែលមានស្រាប់ពេលនេះ Logistics គឺដៃមានយន្តហោះ9គ្រឿងហើយ ខ្ញុំជាមួយតៅមិញមុននេះគឺទៅអាកាសយានដ្ឋានសិនជិនពិនិត្យទទួលយន្តហោះដឹកជញ្ជូនរបស់ក្រុមហ៊ុនយើងទាំងអស់គឺ9គ្រឿងយន្តហោះដែលមកថ្មី3ថ្ងៃក្រោយនឹងចូលមកកាន់ប្រព័ន្ធធ្វើការដល់ពេលនោះ Logistics ស៊ឺតៃនៅក្លាយជាក្រុមហ៊ុន Logistics ដែលមានយន្តហោះដឹកជញ្ជូនតខ្លួនជាផ្លូវការមិនយូរទេចំនួនយន្តហោះរបស់ពួកយើងនឹងកើនដល់មានចំនួនច្រើនជាងគេនៅក្នុងចំណោម Logistics ក្នុងប្រទេសចិន យន្តហោះដឹកទំនិញតម្លៃដែលយើងទិញចូលមកទាបជាងថវិកាដែលយើងកំណត់ទៅទៀតផងតែស្នាដៃមិនមែនជារបស់ខ្ញុំទេណាតែជាបុគ្គលិកដែលចូលធ្វើការឲ្យក្រុមហ៊ុនយើងមិនទាន់បាន1ឆ្នាំសូមសម្លេងតែដៃឲ្យគេផងស៊ឺតៅមិញ អ្នកទាំងអស់គ្នាខ្ញុំសូមទូអ្នកទាំងអស់គ្នាសិនព្រោះខ្ញុំមិនអាចស្គាល់អ្នកទាំងអស់គ្នាអស់ទេខ្ញុំសូមណែនាំខ្លួនខ្ញុំឈ្មោះរបស់ខ្ញុំគឺស៊ឺតាមីងមានតំណែងជា CEO នៃជាពី Logistics ខ្ញុំជឿថាគ្រប់គ្នាមានបទពិសោធន៍ច្រើនជាងខ្ញុំទូនាទីខ្ញុំនៅក្នុងក្រុមហ៊ុនគឺធ្វើឲ្យផលប្រយោជន៍ក្រុមហ៊ុនឡើងខ្ពស់បំផុតខ្ញុំជឿថាមានជនហោះផ្ទាល់ខ្លួនគឺជាជំហានដំបូងរបស់ស៊ឺតៃប៉ុណ្ណោះក្រៅពីនេះខ្ញុំជឿថាក្រុមហ៊ុនយើងនឹងចូលដល់ជំហាន Digital ទាំងអស់ណាព្រោះគូប្រជែងជើងមិនមែនមានត្រឹមតែវិស័យមួយទេរួមទាំងបច្ចេកវិទ្យាដែលឈានទៅមុខយុគសម័យផ្លាស់ប្ដូរចុងក្រោយគឺខ្លួនយើងខ្ញុំរំខានពេលអ្នកទាំងអស់គ្នាឡជាងសូមឲ្យអ្នកទាំងអស់គ្នាប្រឹងប្រែងបន្តទៀតជឿជឿមត្រឹមខ្លួនឯស្រេចស្វែងយល់បន្តទៀតផ្លូវរបស់ Logistics ស៊ឺតៃគឺអាចនៅវែងឆ្ងាយទៀតណាសូមអរគុណ មានរឿងអីកើតឡើង មានអ្នកផលនៅក្នុងអ៊ីនធឺណិតក្នុងក្រុមហ៊ុនប្រាប់ថាក្នុងឆ្នាំ 2010 លោកស៊ឺបានធ្វើប្តីប្រពន្ធមួយគូស្លាប់ចាប់ថាគាត់ជាឃាតករ មានអី ទេរកផ្នែក IT តាមរកអ្នកដែលផុសសារនេះទៅបើជាបុគ្គលិកបច្ចុប្បន្នប្រាប់ផ្នែកបុគ្គលិកឲ្យគេដេញចេញទៅបើលែងនៅទីនេះហើយឲ្យប្តឹងប៉ូលីសភ្លាមទៅ ចា៎ ហើយប្រកាសឲ្យគ្រប់ផ្នែកបានដឹងផលណាធ្វើឲ្យបុគ្គលិកគ្រប់គ្នាកុំជឿព្រោះថានេះគឺជារឿងមិនពិតនោះទេ អូខេចា៎
មិនគិតច្រើនទេបើមាននរណាប្រឌិតរឿងនេះគឺទុកឲ្យក្រុមហ៊ុនចាត់ការទៅចុះចាប់ខ្លួនបានពេលណាចាំប្តឹងបរិហាគេឲ្យគេសុំទោសក៏បានស្រេចទៅចិត្តលោកទេ មិនចាំបាច់សុំទោសទេលោកចៅព្រោះនេះគឺជារឿងពិតខ្ញុំស្គាល់ប្តីប្រពន្ធមួយគូនឹងពិតមែនមនុស្សប្រុសឈ្មោះឈិនយ៉ងតាគេដាក់ទុន8លាននៅក្នុងក្រុមហ៊ុនរបស់បងប្រុសខ្ញុំបងប្រុសរបស់ខ្ញុំយកលុយអតិថិជនទៅបង្វិលណាចុងក្រោយគឺខាត់ដើមគ្មានសល់អ្វីទេតែដែលខ្ញុំស្មានមកដល់នោះគឺបងប្រុសរបស់ខ្ញុំរត់ផ្លូវសម្លាប់ខ្លួននៅមុខខ្ញុំកាលនោះម្ចាស់បំណុលភិកច្រើនគឺមិនបានលុយខ្លួនឯងមកវិញឈិនយ៉ងតាក៏ជាម្នាក់ដែរតែមានម្ចាំងដែលគេមិនដូចអ្នកផ្សេងគឺមិនបានមកទារលុយពីខ្ញុំទេ ទូទៅវិញខ្ញុំគឺឈិនយ៉ងតាគឺខ្ញុំមិនទៅរកលោកទេខ្ញុំចង់ចុះទៅខាងក្រោមទៅទារលុយពីបងប្រុសរបស់លោកណា កន្លងទៅហួសយូរមកហើយមិនដឹងថាបងប្រុសខ្ញុំសងរួចឬនៅ ប៉ាធ្លាប់ប្រាប់ខ្ញុំថាក្រោយឆាគ្រប់គ្នាគឺសុទ្ធតែមាន story ទោះបីជាយើងគ្រប់គ្រងការចាប់ផ្ដើមមិនបានតែយើងក៏អាចគ្រប់គ្រងខ្លឹមសារ story បានមិនថាការចាប់ផ្ដើមវាពិបាកប៉ុណ្ណាតាមពិតមិនអីទេព្រោះពេលចប់របស់ story យើងគឺជាអ្នកបង្កើតពេលនេះផ្លូវដើររបស់លោករលូនកុំងាកទៅមើលខាងក្រោយអសោះអ្នកជំនួយដែលជោគជ័យគេត្រូវមើលទៅខាងមុខជានិញ លោកចាយលោកជាតកែដែលមើលក្នុងផ្លូវវិជ្ជមានបំផុតដែលខ្ញុំបានធ្លាប់ស្គាល់ ដូច្នេះលោកត្រូវទៅរៀនណាបំភ្លេចនៅអ្វីដែលលោកមិនគួរចាំទុកត្រូវលោកប្រាប់ថាក្រុមហ៊ុនត្រូវដើរច្រើនចំហៀនទៀតដឹងទេថាចំហៀនបន្ទាប់នោះខ្ញុំចង់ដើរយ៉ាងម៉េចតោះមកតាខ្ញុំ ពួកឯងគិតថាអ្នកណាដែលរករឿងគាត់ផុសសារបែបហ្នឹងទៅឬថាបងឲ្យផ្នែក IT ស៊ើបរកអ្នកផុសហើយខ្ញុំថាបន្តិចទៀតច្បាស់ជាបានដឹងហើយ មិនបាច់ភ្ញាក់ផ្អើលទេបុគ្គលិកចូលចិត្តនិយាយផ្ដេសផ្ដាសក្នុងអ៊ីនធឺណិតផ្ទៃក្នុងណាសង្ស័យលោកស៊ឺបំពេញលើមនុស្សក្នុងក្រុមហ៊ុនតែមិនដឹងខ្លួន ក្រុមហ៊ុននេះមាននរណាមិនដឹងថាលោកស៊ឺគឺជាដៃស្ដាំបោះយើងហើយខ្ញុំមិនជឿទេថាមានមនុស្សថ្លាមធំយ៉ាងនេះអ្នកផុសគឺជាអ្នកខាងក្រៅប្រកបណាស់ហើយចូលអ៊ីនធឺណិតផ្ទៃក្នុងមានអីពិបាកទៅ កុំឈឺឆ្អាលរឿងគេអីល្អជាងពួកយើងគឺជាបុគ្គលិកជាន់ខ្ពស់និយាយពីរឿងការងារវិញល្អជាងណែស៊ឺតាឮថាផ្នែកលក់ជញ្ជូនឯកសារទៅបន្ទប់ប្រជុំច្រើនណាស់មានការងារធំតើមែនដែរទេប្រាប់ពួកយើងផងបានដែរទេ ក្រែងថានិយាយរឿងការងារឯង នេះហើយរឿងការងារមិនមែនរឿងការងារត្រង់ណាឯកសារអីបោះមាន project ថ្មីមែនដែរទេ យើងនៅផ្នែកផ្សេងគ្នាមិនស្និទ្ធស្នាលខ្ញុំត្រូវតែធ្វើការវិញហើយ ក៏មកទៅសិន5តិចមកថាឯកសារតិចនេះទៅអាច5តិចបានទេតែឈប់ទៅ5តិចតែឈប់សួស្ដីលោកចៅ យ៉ាងម៉េចយូរប្រហែលទៀតទៅរួច កិច្ចសន្យារបស់ពេកាំងធានជីងនិងឆាងឈុនមកដល់ថ្ងៃស្អែកខ្ញុំសូមពេលមកទៀត កម្មករមកគ្រប់ប្រាប់ខ្ញុំចាំខ្ញុំឲ្យមនុស្សផ្នែកផ្សេងគេមកជួយបន្តទៀតទៅ នេះជាកិច្ចសន្យារបស់ពួក franchise មែនទេ ខ្ញុំឲ្យឆាយពេលផុតកងត្រាជាមួយនឹង franchise ព្រោះខ្ញុំគិតថាត្រូវផ្អាកកងត្រាព្រោះខ្ញុំចង់រំសាយប្រព័ន្ធ franchise នេះតែម្ដងណាបានទេ លោកក៏បានដឹងថាយើងមាន franchise ជាង 3000 បាទលោករំសាយ franchise អស់បានអាណាដឹកឲ្យបានឲ្យពួកយើងទៅ ខ្ញុំចង់ឲ្យ franchise ទាំងអស់គឺដូចជាហាងដឹកផ្ទាល់ពួកគេនៅខ្លាចទៅជាបុគ្គលិក logistics ស៊ូតែយ៉ាងម៉េចមកយល់ស្របទេ ខ្ញុំចង់ឲ្យលោកដឹងថាវាជាការវះកាត់ដ៏ធំធេងដូចមិត្តភក្តិពេទ្យម្នាក់ធ្លាប់ប្រាប់ខ្ញុំថាគេណែនាំអ្នកជំងឺកើតមហារីកចូលវះកាត់កោសិកាមហារីកចេញគ្រប់គ្នាក្នុងស្ថានភាពដែលចាំបាច់ខ្លះគឺសុខចិត្តឲ្យកោសិកាមហារីកនៅក្នុងសរីរាង្គអ្នកជំងឺទៀតណា ខ្ញុំក៏យល់ដែរតែគ្រូពេទ្យនឹងនិយាយថាសិតចង់វះកាត់ឬមួយក៏អត់នៅក្នុងដៃអ្នកជំងឺខ្ញុំសម្រេចចិត្តហើយយ៉ាងណាត្រូវតែធ្វើវះកាត់ឲ្យទាល់តែបានលោកធ្លាប់ឮទេនៅឆ្ងាយពេកស្ដាច់គ្រប់គ្រងមិនបានទេវ៉ែនឆាយសម័យនេះម្នាក់ធ្វើខ្លួនដូចជាស្ដាច់ត្រាញ់ចឹងនៅខាងក្រៅដាក់ស្លាក logistics ស៊ឺតែធៀបពិតមិនគ្រប់កតិកាពេលនេះគឺខ្ញុំកំពុងតែរៀបចំជាថ្មីណា មិនថាខ្ញុំនិយាយបែបណាក៏លោកមិនបដូរគំនិតដែរ ខ្ញុំនឹងស្នើទៅទីប្រជុំរបស់គណៈកម្មការត្រូវគាំទ្រខ្ញុំផងណា ប
មានអ្នកណាស្មានដឹងទេថាភាគហ៊ុនអាមេរិកនឹងធ្លាក់ចុះប្រមាណសៃមុនសាកនិយាយទៅ តួលេខខាងអាមេរិកទើបចេញមកធ្លាក់ 0.7% ដូច្នេះបិទផ្សារភាគហ៊ុនជប់នេះយ៉ាងហោចណាស់ក៏ធ្លាក់ដល់ 5% ដែរ ម្សិលមិញភាគហ៊ុនអឺរ៉ុបធ្លាក់ចុះ 10% ដែរខ្ញុំថាខាងអាមេរិកច្រើនជាង មើលក្នុងផ្លូវល្អពេកហើយបើសិនជាសួរខ្ញុំនឹងប្រាប់ថាយប់នេះភាគហ៊ុននឹងធ្លាក់លើស 10% ឬអាចច្រើនជាងនេះកន្លះឆ្នាំមកនេះដែលយើងវិនិយោគវាធ្លាក់លើសពាក់កណ្ដាលទៅហើយអ្នកទាំងអស់គ្នាធ្លាប់គិតទេថាពេលនេះយើងត្រូវដូរទីលានហើយ Vincent មានពាក្យណែនាំទៀតធ្វើដូចលើកមុនទិញមាសការពារខ្លួនមិនបានសង្កេតមើលតម្លៃមាសទេមករយៈពេលនេះមាសសន្សំទុកហួសទៅហើយពេលនេះតម្លៃមាសមានតែមួយម៉ាត់ប៉ុណ្ណោះធ្លាក់លោកប៉ាហើយលោកប៉ាចង់ដូរទៅលេងអីវិញប្រេងឆៅ Michael និយាយឲ្យគ្រប់គ្នាស្ដាប់ទៅថាអ្នកជំនាញវិភាគលើប្រេងថាម៉េចខ្លះ ថ្ងៃអាទិត្យមានអ្នកជំនាញកម្រិត 3 និងអ្នកវិភាគធំចេញមកវិភាគថាជឿថាតម្លៃប្រេងអន្តរជាតិនឹងមានតម្លៃល្អចុងឆ្នាំឡើងទៅដល់ $90 អាមេរិកឯណោះ ចុះឲ្យ 20% បើយើងទិញនៅពេលនេះហើយណាស់ក៏បានកម្រៃ 20% ប្រសើរជាងពេលដែលបានត្រឹមអង្គុយមើលភាគហ៊ុនធ្លាក់ចុះដែរ លោកស៊ីងហើយជើងប្រឹងទិញប៉ុន្មានដែរទៅ យកទុនដែលមាននៅក្នុងដៃប្រមូលទិញទាំងអស់យ៉ាងម៉េចមិនជឿយើងពួកឯងនៅជាមួយយើងច្រើនឆ្នាំមកហើយមានម្ដងណាដែលយើងដាក់ទុនខុសសម្រាប់អញ្ចឹងចោះចប់ប្រជុំ លោកប៉ាខ្ញុំមានរឿងចង់ប្រាប់ មានរឿងអី បងស្រីផ្ញើខ្ញុំបញ្ជូន សងលុយក៏ពឹងប្អូនយកមកឲ្យគ្មានភាពស្មោះត្រង់មែនមួយរយៈនេះបានជួបបងស្រីឯងមែនទេ ខ្ញុំជាមួយនឹងអេម៉ាតាក់ទងបងស្រីខ្លះហាងដឹកជញ្ជូនរបស់គេពេលនេះយ៉ាងម៉េចទៅហើយ ពេលនេះបរិយាសាខាខ្វាងជើហើយនឹងសិនជិនខែមុនគឺបើកឃ្លាំងថ្មីពង្រីកថែមឡើងដល់ 2-3 ការ៉េបុគ្គលិកក៏មានរាប់រយនាក់ ដឹកអីវ៉ាន់មិននឹងអាចមានទៅចំនួនបែបនេះធ្វើធំប៉ុណ្ណាក៏អត់ប្រយោជន៍ដែរ និយាយរឿងធ្វើចំនួនបងស្រីស៊ូលោកប៉ាគឺមិនបានស្រាប់ទៅហើយលោកប៉ាសាក់តេរកគាត់ទៅដើម្បីបើករៀនគាត់ខ្លះ ចង់សួរយោបល់យើងត្រូវឲ្យគេតេមករកយើងមិនមែនយើងតេទៅរកគេទេ Michael លោកសិងទទួលសារជាហើយណៃ ប៉ាប្រាប់ថាមិនមែនឲ្យបងចៃមិនបានចង់យកវិញ មិនយកជារឿងគាត់ខ្ញុំមិនយកវិញស្រាប់ហើយឯងចែកគ្នាជាមួយនឹងអេម៉ាក៏បានដែរមិនចឹងទេក៏បរិច្ចាគក្នុងនាមគាត់ទៅ ឬក៏បងយកមកឲ្យគាត់ខ្លួនឯងប៉ាចង់ជួបបងក៏ថាបាន ប៉ាធ្វើអីហ្នឹងអង្គុយចុះតែអង្គុយទៀតហើយ មែនហើយលើពោថាឈឺចង្កេះឆាំអង្គុយចុះតែ បាត់ហើយ ហើយប៉ាមកធ្វើអី ជើងចង់នំឯងទៅផ្ទះវិញមួយថ្ងៃនៅទៅហាងជប់ជ្រៅមិនដេកមិនពួនទេហ៎ កូនស្រីប៉ាម្នាក់នេះនៅក្មេងនៅមានកម្លាំងច្រើនទៀតប៉ាចង់ឲ្យខ្ញុំទៅផ្ទះមិនក៏មិនឲ្យប្អូនមកតាម ឯងស្គាល់ប្អូនប្រុសពីរនាក់ហ្នឹងហ៎នៅផ្ទះជើងមានតែជើងដែលជាឪពុកដែលព្រមស្ដាប់ហើយនេះកំពុងនិយាយជាមួយអ្នកណា បងមិញនិយាយរឿងឃ្លាំងថ្មីអាឡូខ្ញុំទៅផ្ទះជាមួយប៉ាហើយប៉ុណ្ណឹងចុះលោកស៊ឺលោកនៅក្រុមហ៊ុនឬអត់ សុំទោសណាជួនជាខ្ញុំប្រញាប់ខ្ញុំកំពុងទៅរកមិត្តនៅហុងកុងចាំឲ្យផ្នែក IT ស៊ើបដឹងដែរទេ ពួកគេស៊ើបដឹងថា IP address របស់ post នេះមិនមែនជាបុគ្គលិកក្នុងក្រុមហ៊ុនតែមានអ្នកហាយចូលអ៊ីនធឺណិតផ្ទៃក្នុងយើងខ្ញុំចង់ទៅប្រាប់លោកចាយថាគួរប្តឹងប៉ូលីសទេ ចឹងលោកមិនចាំបាច់ទេជួយប្រាប់លោកចាស់ផងទៅថាខ្ញុំមិនចាំបាច់ឲ្យស៊ើបរឿងនេះទេព្រោះថាខ្ញុំដឹងថាជាធ្វើដៃអ្នកណា សាក់មើលក្រុមហ៊ុននេះទៅ អីក្រុងមេឃា project ដែលយើងបានទទួលមានច្រើនតែក្រុមហ៊ុននេះគួរឲ្យយើងដាក់ទុនបំផុត ទាំងក្រុមហ៊ុនមានតែយុវជន2នាក់មកការងារទាំងអស់ហើយទើបតែរៀនចប់សាកលដូចគ្នា បច្ចេកវិទ្យាមិនពឹងបទពិសោធន៍តែពឹងដាំទុននិង idea
ពេលនេះទីផ្សារដ្រូននៅចិនកំពុងផ្ទុះតែខ្ញុំជឿលើសមត្ថភាពពីរអ្នកនេះម្នាក់ឈ្មោះអ៊ូសាជាម្នាក់ទៀតឈ្មោះអ៊ូជឺអ៊ីងអាយឌីការគិតរបស់ពួកគេមិនអន់ជាងក្រុមហ៊ុនដ្រូនល្បីៗទេស្អែកតាក់ទងពួកគេឲ្យផងឈឹងហ្វុងយើងសម្រាប់ចិត្តដាក់ទុនជាមួយពួកគេទុនវគ្គដំបូងគឺ$5 លានអាមេរិកហើយដូរក្រុងមេឃាទៅសិនចិនស្រុកឈៀនហៃចង់ជួលប្រមាណអ្នកចង់ជួលអ្នកណាខ្លះស្រែកទៅពួកគេចុះមកដល់ហើយយេមិនជួបប៉ុន្មានទេមិនក៏ជប់ជ្រៅម្លេះមានប្រូជិកវិនិយោគថ្មីមែនទេខ្ញុំជឿថាការអភិវឌ្ឍជំនួញអនាគតត្រូវតែប្រើដ្រូនចាប់ផ្ដើមយឺតបន្តិចមិនអីទេមិនទាន់ដល់ទីមិនដឹងអ្នកណាឈ្នះឡើយអរគុណងូតទឹកសិនចាំមកនិយាយជាមួយសងឈៀវថ្ងៃនេះមានមនុស្សហែកចូលប្រព័ន្ធអ៊ីនធឺណិតផ្ទៃក្នុងហើយផុសសារថាខ្ញុំជាឃាតករធ្វើដៃនាងមែនហើយខ្ញុំគិតមករហូតថាមានអ្នកណាដែលចាំប្តីប្រពន្ធពីរអ្នកដែលសម្លាប់ខ្លួនបានកន្លងមកខ្ញុំមិនដែលនិយាយប្រាប់អ្នកណាតែពីខែមុនខ្ញុំបាននិយាយប្រាប់នាងព្រោះខ្ញុំទុកចិត្តនាងហេតុអីបានជានាងលីល្បិចនៅពីក្រោយខ្នងទំនាក់ទំនងយើងពេលនេះខ្ញុំធ្វើបាបលោកធ្វើអីទៅអញ្ចឹងខ្ញុំគួរអរគុណនាងដែលនាងបកអាក្រាតរឿងអាក្រក់ខ្ញុំឲ្យខ្ញុំចេញពី logistics សើតៃក្នុងចិត្តខ្ញុំគិតថាលោកនៅសេតៃជាការបន្ទាបខ្លួនពេកលោកក៏ដឹងដែរលោកមិនអន់ជាងចៅខៃហេតុអីលោកត្រូវស្ដាប់គេមាត់គេនិយាយគោលការណ៍ប្រាប់ថាឲ្យអំណាចលោកចុងក្រោយក៏ឲ្យគេជាអ្នកសម្រេចចិនគេជាស្ដេចត្រាញ់ចោលរបស់ logistics សឺតៃហើយក៏ប្រាច្បាប់ព្រៃក្នុងចិត្តគេគិតថាពួកកូនចៅជាសម្រាមរួមទាំងលោកតែខ្ញុំមិនដូចគ្នាទេខ្ញុំត្រូវការលោកខ្លាំងណាស់នឹងត្រូវការខ្ញុំឬចង់ហ្វុងត្រូវការខ្ញុំហើយខុសគ្នាត្រង់ណាទៅហេរ៉ាញ់វត្ថុឈឹងហ្វុងមិនមែនក្រុមហ៊ុនចូលទីផ្សារភាគហ៊ុនពិតមែនតែទុនដែលយើងប្រើកើតមិនតិចជាងសឺតៃនោះទេពេលអនាគតមានតែការផ្លាស់ប្ដូរគ្រប់ចំនួនត្រូវការទុនស្មើនឹងត្រូវការយើងបើលោកព្រមមកលោកនឹងក្លាយជា CEO របស់ឈឹងហ្វុងរាល់ការសម្រេចចិត្តនឹងមានតែលោកហើយនឹងខ្ញុំប៉ុណ្ណោះឲ្យពួកយើងសម្រេចចិត្តបានន័យថាបើខ្ញុំប្រាប់ថាមិនក្រុមហ៊ុនក៏ហាមទិញប៊ិចមួយដើមកែបញ្ហានេះបានមិនខុសទេខ្ញុំនឹងឲ្យ Candy ធ្វើកុងត្រាឲ្យចុះបើចាយខៃសុំឲ្យលោកសងលុយឈឹងហ្វុងនឹងទទួលខុសត្រូវចេញជំនួសមកសូមឲ្យយើងសហការគ្នាបានល្អសុំទោសខ្ញុំផឹកវាញ់មួយកែវនេះអត់បានទេមិនខ្ញុំបានប្រាប់នាងឲ្យថាមិននាងមិនចូលទេនាងគឺថាខ្ញុំត្រូវចៅខៃជន់ហើយពេលនេះអាចមិនពិតតែខ្ញុំចង់ប្រាប់ថាបន្តិចទៀតក្រុមហ៊ុននឹងធ្វើតាមយោបល់ខ្ញុំដល់ពេលនោះខ្ញុំជាអ្នកសម្រេចចិត្តមិនស្មានថាលោកចង់បញ្ចេញជាមួយចៅខៃសោះអ្នកបញ្ចេញជាមួយចៅខៃមិនមែនជាខ្ញុំតែជានាងធ្វើដើម្បីអូសខ្ញុំមកនៅជាមួយនាងគ្រាន់តែចង់ប្រាប់ស្វាមីនាងថានាងពូកែប៉ុណ្ណាសំទោសណាលើកនេះខ្ញុំជួយនាងអត់បានពិតមែនយើងគួរតែជល់ពីគ្នាឲ្យបានច្រើនជាងនេះទើបដឹងថាគំនូសស្លាប់រស់នៅត្រង់ណាបាទនាងចង់រក្សាតំណែងទំនងសង្ឃឹមថានាងមិនបំពេញលើគំនូនេះចុះខ្ញុំមិនចូលចិត្តឲ្យអ្នកណាប្រើល្បិចនៅពីក្រោយខ្នងខ្ញុំទេសូមបានឡោឆ្នាំ
ឆ្នាំ2015គឺជាឆ្នាំដែលភ្ញៀវសេដ្ឋកិច្ចប្រឡូកសកលលោកក៏ប៉ុន្តែពីថ្ងៃមានព័ត៌មានថាហិរញ្ញវត្ថុរវាងប្រទេសចិនបានពិចារណានាំយកប្រាក់យន្តចិនធ្វើប្រាសកលរបស់ IMS ឲ្យប្រមាណជោគជ័យនិងជំរុញភាពរលូនឲ្យប្រើប្រាស់យន្តចិនច្រើនឡើងថែមទៀត ចាំទុកណាកុំឲ្យបានលំដំគ្នាអីអាជីណាកុំឲ្យកើតរឿងដូចនៅខ្វាងជើទៀតណាហ៎លោកចៅលោកចៅលោកចៅបកលោកមកដល់ទី លោកខានទាំងអស់គ្នាធ្វើការអត់ អត់ទេ លោកចៅសួស្ដីលោកចៅ ហេខៃមិនមកមិនក៏មិនប្រាប់ខ្ញុំ ខ្ញុំ មុន ចង់មកពិគ្រោះជាមួយនឹងនាងផ្ទាល់ ម៉ាំងទៅឆុងតែឈ្ងុយ អរ មក គុណណាស់ ហើយ ម៉ាក់ ចាំខ្ញុំបកក្រូចឲ្យហូប ប៉ាមិនបាច់ឈរស្ដាប់នោះទេទៅធ្វើការវិញចុះហេខៃអង្គុយទៅ អង្គុយទៅ ដឹងទេទោះលោកមិនមកក៏ខ្ញុំទៅរកលោកដែរខ្ញុំដាក់ជាប់ខ្លួនរហូត លឿនម្ល៉េះក្រែងថាទៅបញ្ជូលឃ្លាំងហ៎ខ្ញុំស្មានថាសូមពន្យាពេលច្រើនខែទៀត ខ្ញុំជាមនុស្សមានសច្ចៈនិយាយម៉ាត់ណាគឺម៉ាត់ហ្នឹង លោកចៅពិសាតែ អរគុណច្រើន តែឈ្ងុយតែល្អ ក្រូចជូរអែម អរគុណអរគុណ តោះពួកយើងធ្វើការតាម ចង់ សម្ និ រួល យាយ ចុ ការ ះ ងារហេខៃខ្ញុំមានរបស់ឲ្យហេមើល ស្អីគេ ហាងដឹកជញ្ជូនហ្វាងប្រូជិចនាពេលអនាគតខ្ញុំចង់ពង្រីកសាខាដឹកជញ្ជូននៅស្រុកធំរបស់ខ្វាងតង់បន្ថែមមិនថាជាអอเดอร์បំបែកទំនិញពង្រីកទំនិញហើយឲ្យផ្នែកនីមួយៗចាត់ចែងខ្លួនឯងមិនយល់ទេហាងខ្ញុំនឹងមានពេញខ្វាងតង់នេះតែម្ដងរវល់តែនិយាយហេខៃខ្ញុំធ្វើប្រូជិចពេញមួយយប់ហើយលោកជួយមើលខ្ញុំផងសូមជាបបបន្ថែម តាមពុតថ្ងៃនេះខ្ញុំមកគឺព្រមដំណឹងល្អក្រៅពីនេះនាងមិនបាច់រែកពុនបន្ទុកម្នាក់ឯងទៀតទេខ្ញុំនឹងប៉ាកងត្រាជាមួយនឹងហ្វេនឆាយទាំងអស់រួមទាំងនាង 跌宕處境迴腸蕩氣，江河無盡流遍大地，心住樂意昂揚那浪濤捲起，風息血脈再沒遠離，順勢與風光永屬於你，留下去長此逃離。人情和處。